ដើម្បីដឹកនាំศาสนาថៃម្នាក់ដែលសាវៈរបស់គាត់ស៊ីលីមុករបស់គាត់ត្រូវបានចាប់ខ្លួនជាមួយនឹងការរកឃើញសាកសពមនុស្សជាច្រើននំមជូលលុកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Firm Mix 3មិនចាក់មិនលេបមិនវះកាត់ក្រាន់តែលីបណូ Cara Fresh Body Serum ស្បែកសរស្អាតក្លិនក្រអូបនិងជឿជាក់ បរមម្នាក់អាអាងថាជាបិតានៃសាសនាទាំងពួងនឹងបានប្រាប់សាវៈរបស់ពួកគាត់ឲ្យស៊ីលីមួករបស់គាត់ត្រូវបានចាប់ខ្លួនក្រមបាត់ចោលប្រកាសជាច្ប란បន្ទាប់ពីសាកសពចំនួន11នាក់ដែលភៀកចរានគឺជាសពសាវៈរបស់គាត់ត្រូវបានរកឃើញនៅឯកន្លែងរបស់ជំរុំរបស់គាត់នៅក្នុងខេត្តឆៃយ៉ាភូមិភៀកគណ្ដាលនៃប្រទេសថៃអភិបាលខេត្តឆៃយ៉ាភូមិលោកក្រៃសនគុងឆະລាត់ បាននាយកការិយាល័យថ្ងៃច័ន្ទទី9ខែឧសភាថាមេដឹកនាំសាសនាដាគីស្កុលត្រឹមថាឈ្មោះថាវីអាយុ74ឆ្នាំគឺជាប្រជាជនរស់នៅក្នុងស្រុកនងរ៉ូនៃខេត្តខុនខេន កត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យនៅពេលដែលក្រុមមន្តអាគមដល់លេខ3លោកជីរៈផាត់ផេតខៅដែលគេស្គាល់ថាមួផ្លាបានដឹកនាំប៉ូលីសនិងក្រុមអញ្ញាតធរស្ថាប័នរដ្ឋាភិបាលផ្សេងទៀតដើម្បីឆ្មေါកចោលទឹកកន្លែងបោះចម្រុំដែលមានទីតាំងនៅក្នុងព្រៃក្នុងភូមិមួយនៅក្នុងតំបន់ដងខ្លៅនៃស្រុកខុនសានខេត្តឆាយាភូមិ លោកជីរະພັນអះអង្គថាមានអំណាចពិសេសនៅក្នុងការជួយប្រជាប្រដ្ឋដែលរងផលប៉ះពាល់ដោយប្រលឹងព្រៃ៣សាច់នៅដំណើរការកម្មវិធីទូរទស្សន៍1ដែលគាត់ធ្វើយុទ្ធនាការប្រឆាំងនឹងអ្នកដែលគាត់ហៅថាសង្ឃคล้ายๆនិងសង្ឃដែលបំពេញច្បាប់ប្រសង់ លោកជីរະພັນនិយាយថាស្រ្តីម្នាក់បានសុំគាត់ឲ្យជួយបន្ទាប់ពីមដាយរបស់គាត់បានទៅបោះចំរុំនៅកន្លែងនោះដែលសាវៈចាត់តុកថាគឺជីអាស្រមអៃសៃឲ្យមិនអនុញ្ញាតឲ្យត្រឡប់មកផ្ទះវិញទេលោកស្រីចេនជីរាអាយុ55ឆ្នាំរស់នៅក្នុងខណ្ឌខនខានបានប្រាប់លោកជីរະພັນថាមដាយរបស់គាត់ដែលមានឈ្មោះណ້ອຍអាយុ80ឆ្នាំបានទៅអាស្រមអៃសៃនេះ ហើយមិនតន់បានត្រឡប់មកផ្ទះវិញទេដោយនិយាយថាក្រុមមកគាត់បានដឹងថាសាវៈទាំងអស់ត្រូវហូបស្លេះទឹកនោមលីមួរនិងកੰងអែរបស់លោកអ៊ូវថាវីព្រោះកាក់សម្ណលទាំងអស់ពីខ្លួនគាត់អាចជាបាតជំងឺជាច្រានមកនៅពេលដែលលោកមួផ្លាស់អភិបាលនៅខេត្តឆាយាភូមិនិងប៉ូលីសបានទៅដល់ជាមួយនឹងអាញាធបផ្សេងទៀតនៅអកលិចរបស់ចម្រុំពួកគេក៏បានឃើញលោកថាវីត្រូវបានឡោមព័ទ្ធដោយសាវៈប្រហែល30នាក់ដែលមើលទៅគឺជាមនុស្សវ័យកណ្ដាលនិងវ័យចាស់ ពួកគេបានស្នាក់នៅជាមួយនឹងគ្នាក្នុងអន្ត្រងឈើធំមួយដែលដំលល់ប្រាក់ពីស្លឹកស្មៅពេលសមាជិកទៅដល់គ្មានអ្នកណាម្នាក់នៅក្នុងអន្ត្រងពាក់ម៉ាស់ការពារជំងឺកូវីដនោះទេសាវៈទាំងអស់បានបញ្ជាក់ពីជំនឿរបស់ពួកគេទៅកាន់អញ្ញាធថាពួកគេកត់ថាលោកគ្រូថាវាគឺជាបាយដាព្រះហើយអាយព្យាបាលជំងឺពួកគេបានជាជំងឺគ្រប់មុខខ្ញុំហែមឌីហាប់កម្ពុជាសន្តិភាព